បាទសួស្តីបងប្អូនហ្នឹងហើយថ្ងៃនេះក៏ចង់តភេកបន្តិចតភេករឿងឡានបាឡែន LE និង XLE ហ្នឹងណាបាទថតអវៈមុនហ្នឹងឃ្លីបមុនហ្នឹងថតទៅក៏ដាច់បាទដាច់ទៅហើយឥឡូវនេះក៏ថាចង់បន្តព្រោះថាវាអត់តន់ជាប់ណាបាទអត់តន់ជាប់អញ្ចឹងឃ្លីបមុនហ្នឹងវគ្គមុនហ្នឹងយើងមើលដល់កន្លែងម៉ាស៊ីនត្រជាក់បាទឥឡូវយើងទៅមើលទាំងអស់គ្នាទៀតបាទអញ្ចឹងអាកន្លែងម៉ាស៊ីនត្រជាក់ម៉ាស៊ីនអីនេះយើងដឹងអស់ហើយណាឃ្លីបមុនណានឹងហើយប្រាំងអីយើងដឹងអស់ហើយប៉ុន្តែខ្ញុំបាននិយាយថាវាមានលក្ខណៈពិសេសមួយទៀតបាទកន្លែងឡាន LE គឺវាមានម៉ាស៊ីនត្រជាក់បាទវាមានកន្លែងម៉ាស៊ីនត្រជាក់នៅខាងមុខអញ្ចឹងណាបាទនៅខាងមុខអញ្ចឹងហ្នឹងឡាន LE ប៉ុន្តែបើ XLEក៏វាមាននៅខាងមុខនឹងដែរមាននៅខាងមុខនឹងដូចគ្នាអញ្ចឹងប៉ុន្តែវាមាននៅខាងក្រោយនេះទៀតនេះវាមាននៅខាងក្រោយទៅនេះមួយទៀតខាងក្រោយទៅនេះខ្ញុំមើលចាំខ្ញុំថតហើយបាទនេះបើ XLE គឺវាមាននៅត្នេះនៅកន្លែងម៉ាស៊ីនត្រជាក់ចេញខ្យល់មកហ្នឹងវាមាននៅត្នេះមួយទៀតបាទតែបើ LE អត់មានទេគ្នាតងោតិលអញ្ចឹងអត់មានទេគឺវាមាននៅតែផ្នែកខាងមុខនោះទេបាទហើយបាឡាន XLE វាមាននៅខាងមុខនឹងហើយវាមាននៅត្នេះទៀតវាមាននៅត្នេះទៀតហ្នឹងហើយវាមាននៅត្នឹងទៀតហ្នឹង XLE បាទហ្នឹងហើយហើយដូចជាអស់ហើយបើការប្រៀបធៀបហ្នឹងដូចជាអស់ហើយអាហ្នឹងលក្ខណៈខុសគ្នាណាលក្ខណៈខុសគ្នាគឺវាខុសគ្នាត្រង់ប្រមាណចំណុចនឹងឯងបាទហើយបើខ្ញុំបកស្រាយទៅអស់មិនអស់យ៉ាងណាខុសត្រូវយ៉ាងណាក៏សូមអធិស្ឋានណាបងប្អូនហើយឥឡូវខ្ញុំនិយាយពីលក្ខណៈដូចគ្នាអស់ឥឡូវមានមួយចំណុចទៀតបាទមានចំណុចទៀតឥឡូវសូមសំទោសឥឡូវសូមមើលមួយចំណុចទៀតសិនបាទបាទអញ្ចឹងឡានបាឡែនបាទ LE គឺអាខ្លះមាន ABS អាខ្លះអត់ ABS ហ្នឹងបាឡែន LE បាទតែបើ XLE គឺត្រូវតែមាន ABS ហើយដាច់ខាតត្រូវតែមាន ABS អាហ្នឹង XLE បាទXLE ត្រូវតែមាន ABS តែបើ LE ទេអាខ្លះមាន ABS ខ្លះអត់ ABS បាទប៉ុន្តែឡាននេះ LE គឺមាន ABS របស់គេបាទអញ្ចឹងគឺកន្លែងម៉ាស៊ីនកន្លែងអីគឺដូចគ្នាបាទដូចគ្នាទាំងអស់អត់មានខុសគ្នាទេបាទអត់មានខុសគ្នាទេបាទអញ្ចឹងចំណុចដែលខុសគ្នាគឺកន្លែងនឹងមួយទៀតតបមកខ្ញុំនឹងប្រាប់ពីកន្លែងដែលដូចគ្នាបាទអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនដែលទិញឡានណាបាទឡាន LE ប្រយ័ត្នប្រយែងបងប្អូនប្រយ័ត្នទិញឡានចំគេកែ ABS អីណាបាទឡានអត់ ABS អីគេកែឡើង ABS អីអាហ្នឹងយើងត្រូវបាទពិនិត្យប្រច័យឲ្យបានច្បាស់លាស់បាទឡាន LE បើលក្ខណៈដូចគ្នាជាមួយនឹង XLE គឺឡានខ្លះ LE ខ្លះពង2ខ្លះពង4ខ្លះពង8បាទរី XLE នឹងក៏ដូចគ្នាដែរខ្លះពង2ខ្លះពង4និងខ្លះពង8ដែរអញ្ចឹងវាដូចគ្នាបាទ LE និង XLE នឹងកន្លែងពងសុវត្ថិភាពនឹងក៏វាដូចគ្នាមាន2មាន4មាន8គ្រាប់បាទដូចគ្នាហើយមកចំណុចតែដូចគ្នាមួយទៀតនឹងគឺ LE ខ្លះបើកដបូល LE ខ្លះអត់បើកដបូលទេបាទរី XLE ក៏អញ្ចឹងដែរ XLE ក៏អញ្ចឹងដែរខ្លះបើកដបូលខ្លះអត់បើកដបូលដែរបាទអាហ្នឹងលក្ខណៈដូចគ្នាណាបាទហ្នឹងលក្ខណៈដូចគ្នា
បាទអញ្ចឹងបាទអញ្ចឹងលក្ខណៈដូចគ្នាក៏ដូចជាលក្ខណៈខុសគ្នាខ្ញុំបានរៀបរាប់ច្រើនមកហើយបាទវីដេអូមុននិងវីដេអូក្រោយក៏ខ្ញុំបានបាទរៀបរាប់ច្រើនណាស់ហើយបាទអញ្ចឹងហ្នឹងហើយគឺមានតែប៉ុណ្្នឹងឯងសម្រាប់ផ្សព្វផ្សាយផ្ដល់ជាចំណេះដឹងដល់បងប្អូនណាណាបាទមើលឡានគេទៅឲ្យដឹងឡានណា LE ឡានណា XLE អីចឹងហើយក៏សូមអរគុណដែរដល់បងប្អូនដែលបានចូលទស្សនាការថតបង្ហាញនៅឡានដែលខ្ញុំបានលក់ឡានក៏ដូចជាបတ်បង្ហាញនៃឡានឯហ្នឹងបាទក៏សូមអរគុណច្រើនសម្រាប់ការចូលចិត្តណាចូលទស្សនាក៏ដូចជាចុច Subscribe ហើយនិង Like Share បាទហើយក៏សូមអរគុណដល់បងប្អូនបាទដែលច្រើនដែលបានចូលទស្សនាការមើលវីដេអូរបស់ខ្ញុំហើយបាទពឹងពោឲ្យខ្ញុំនឹងរឡានឲ្យបាទពឹងឲ្យខ្ញុំទៅជួយមើលឡានឲ្យបាទអរគុណច្រើនណាស់បាទសម្រាប់បងប្អូនដែលចង់រកឡានដែលស្អាតបាទល្អទាំងគុណភាពនិងតម្លៃបាទសូមកុំភ្លេចទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបាទបាទលេខទូរស័ព្ទរបស់ខ្ញុំបាទហ្នឹងទំនាក់ទំនងមកគឺអ្នកចង់រកឡានដែលស្អាតធានាទាំងគុណភាពនិងតម្លៃបាទសូមទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបាទតាមរយៈលេខទូរស័ព្ទ012 46 8351បាទមួយខ្សែទៀត0967976931បាទអញ្ចឹងសម្រាប់បងប្អូនដែលចង់រកឡានចង់មានកោបំណងចង់ទិញឡានទៅថ្ងៃតទៅមុខទៀតអីគឺអាចទំនាក់ទំនងមកខ្ញុំបាទបានបាទហើយសម្រាប់បងប្អូនដែលចង់ឲ្យខ្ញុំទៅជួយមើលឡានឲ្យក៏អាចទំនាក់ទំនងមកបានដែរប៉ុន្តែលើកលែងតែបងប្អូនមកក្នុងខេត្តបាត់ដំបងណាបាទបើថាក្រៅពីខេត្តបាត់ដំបងគឺខ្ញុំអត់ទៅទេបាទគឺខ្ញុំអត់ទៅទេព្រោះខ្ញុំរវល់ការងារលក់ដូរអីនៅផ្ទះខ្ញុំដែរអញ្ចឹងខ្ញុំបើនៅក្នុងខេត្តទៅខ្ញុំអាចជួយទៅមើលបានប៉ុន្តែបើថាឆ្លងខេត្តខ្ញុំអត់ទៅទេបាទហ្នឹងហើយអញ្ចឹងសូមអរគុណច្រើនណាសូមអរគុណបាទជូនពរឆ្នាំថ្មីរោគទទួលទានមានបានសុខសប្បាយគ្រប់ក្រុមគ្រួសារបាទសូមអរគុណ។